ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយបន្ទាប់ពីវីដេអូមុនមុនខ្ញុំថតបង្ហាញអំពីទៅដល់លេងនៅភ្នំគូរីរំឥឡូវនេះយើងមកដល់កន្លែងយាយម៉ៅនឹងនាំគ្នាអុជធូបយាយម៉ៅដើម្បីសុំសំណុកសុខសប្បាយបន្ទាប់មកហើយក៏យើងទិញធូបទិញចេកទិញអីចឹងណាបងប្អូនដើម្បីសុំសំណុកសុខសប្បាយហ្នឹងហើយឥឡូវខ្ញុំដាក់សំលេងឲ្យឮទាំងអស់គ្នាហើយបើខ្ញុំមិនដាក់ទេអត់ដឹងថារំភើបយ៉ាងណាទេព្រោះក្រុមរញ៉េរញ៉ៃមែនបងប្អូនទៅដល់ដើរលេងបងប្អូនអើយទិញម្ហូបទិញមហាវិថាតំណងដែរបងប្អូនដោយសារយើងមិនបានទៅផ្ទាល់ណាបងប្អូនអឺកូនបងគាត់អ្នកថតបាញ់យកមកឲ្យយើងខ្ញុំគាត់ថាយកមកបញ្ចូលកាត់តដើម្បីឲ្យមានសាច់សាច់រឿងហ្នឹងហើយហើយនេះកូនពៅគាត់បង្ហាញហ្នឹងហើយបងប្អូនអើយនេះលោកកូនខ្ញុំឲ្យក្មួយក្មួយកំពុងដើរលេងមើលសួនមើលសត្វមើលព្រៃហ្នឹងទៅខ្លះក៏លូតលើឡានហ្នឹងទៅហ្នឹងហើយហើយបងប្អូនកុំភ្លេចជួយ like ជួយ share ផងដោយសារមានបងប្អូនជួយ like ជួយ share ហើយបានជាវីដេអូខ្ញុំមានផុសរហូតដើម្បីឲ្យកម្លាំងចិត្តហើយកុំភ្លេច follow page និងសញ្ញាព្រួយខាងស្ដាំសង្ឃឹមថាបងប្អូននឹងជួយ follow page និង comment ពាក្យល្អល្អហើយវីដេអូក៏មានតែប៉ុណ្្នឹងដែរបងប្អូនហើយជូនពរបងប្អូនឲ្យមានសេចក្តីសុខសេចក្តីចម្រើនហើយខ្ញុំបាទមានលក់ទឹកកកដើមនិងទឹកកកអនាម័យនិងភេសជ្ជៈគ្រប់មុខនិងទទួលគ្រប់កម្មវិធីតម្រូវការបងប្អូនចង់បានអាចតាក់ទងបានលេខទូរស័ព្ទ015 74 45 49និងសូមអរគុណសម្រាប់ការតាមដានក៏ដូចជាទស្សនាវីដេអូខ្ញុំបាទនិងខ្ញុំបាទអត់មានពាក្យអីទេក្រៅពីពាក្យជូនពរបងប្អូនឲ្យមានសុខភាពល្អសំណាងល្អគ្រប់គ្រប់គ្នាសូមអរគុណជម្រាបលា។